បាទជំរាបសួរបាទជួបគ្នាទៀតហើយជាមួយ Suchit Learning បាទថ្ងៃនេះ Suchit Learning នឹងបង្ហាញបងប្អូនអំពីការ convert រូបភាពទៅជា Microsoft Word បាទវាពិតជាងាយស្រួលបើពុកម៉ែបងប្អូនដឹងបាទអញ្ចឹងមុននឹងចូលទៅមើលសូមពុកម៉ែបងប្អូនកុំភ្លេចចុច Subscribe នៅវីដេអូរបស់ខ្ញុំម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតបើសិនជាពុកម៉ែបងប្អូនចង់មើលវីដេអូផ្សេងៗទៀតទាក់ទងទៅនឹងការប្រើប្រាស់ Computer សូមពុកម៉ែបងប្អូនចូលទៅក្នុង link description នៅក្នុងខាងក្រោមវីដេអូដែលខ្ញុំបានដាក់បាទអញ្ចឹងកុំចាំយូរតោះយើងចូលទៅមើលការ convert រូបភាពទៅក្នុង Microsoft Word ទាំងអស់គ្នាបាទតោះចូលទៅក្នុង Computer ទាំងអស់គ្នាបាទឥឡូវនេះខ្ញុំចូលមកដល់ក្នុង Computer យើងអញ្ចឹងវីដេអូយើងគឺចង់បង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នាអំពីការ convert រូបភាពឲ្យទៅជា Microsoft Word ដែលយើងអាចធ្វើការកែប្រែបានបាទអញ្ចឹងទី1ពុកម៉ែបងប្អូនទៅបើកមើល Word របស់យើងសិនបាទ Word មួយសិនមកបាទឥឡូវខ្ញុំបើក Word បែបនេះខ្ញុំបិទវាទុកសិនចោលសិនទៅហើយបន្ទាប់មកបាទពុកម៉ែបងប្អូនដើម្បី convert រូបភាពទៅជា Microsoft Word បាទខ្ញុំមកមើលនេះខ្ញុំបើកនេះឲ្យមើលបាទនេះគឺជារូបភាពពុកម៉ែបងប្អូនប៉ុន្តែវានៅក្នុង PDF អញ្ចឹងនៅពេលពុកម៉ែមានរូបភាពពុកម៉ែបងប្អូន save វាជា PDF សិនមកបាទពុកម៉ែបងប្អូនដឹងហើយបាទអំពីការ save វាជា PDF បាទឥឡូវខ្ញុំឧទាហរណ៍ពុកម៉ែមើលសិនបាទដើម្បី convert បានពុកម៉ែបងប្អូនត្រូវតែយករូបភាពដាក់ចូលទៅក្នុង Microsoft Word ហើយបន្ទាប់មក save វាជា PDF ហើយបន្ទាប់មកពុកម៉ែបងប្អូនអាចយករូបភាពនេះ convert ទៅជា Microsoft Word បានហើយបាទឥឡូវខ្ញុំមើលកន្លងពុកម៉ែអត់ដឹងអំពីការបញ្ចូលរូបភាពចូលទៅក្នុង Word សិនបាទឥឡូវពុកម៉ែបងប្អូនទៅមើលបាទឥឡូវខ្ញុំបើក Word មួយមកបាទអញ្ចឹងយើងបើកមួយមកបាទអញ្ចឹងពុកម៉ែបងប្អូនដើម្បីបញ្ចូលរូបភាពយើងឲ្យទៅជា Microsoft PDF យើងដឹងហើយរបៀបបំលែង Microsoft PDF ពុកម៉ែបងប្អូនអាចចូលមើលនៅក្នុងវីដេអូរបស់ខ្ញុំនៅក្នុង link descriptionពុកម៉ែបងប្អូនបើក Microsoft Word មកបន្ទាប់មកពុកម៉ែបងប្អូនចុច Insert បន្ទាប់មកពុកម៉ែបងប្អូនយករូបភាពយកមកដាក់មកពុកម៉ែបងប្អូនហើយខ្ញុំយករូបភាពមកដាក់បាទឥឡូវរូបភាពនេះរូបភាពបាទពុកម៉ែបងប្អូនចុចរូបភាពហើយពុកម៉ែបងប្អូនចុច Insert មកបាទនេះគឺជារូបភាពបាទពុកម៉ែបងប្អូនចុចចឹងហើយពុកម៉ែបងប្អូនរក្សាទុកវាជា PDF មកពុកម៉ែបងប្អូនបាទ save វាទុកជា PDF មកបាទទុកវាជា PDF សិនមកនេះឃើញបាទបើសិនជាពុកម៉ែអត់ទាន់កន្លែងហ្នឹងទេពុកម៉ែបងប្អូនអាចមើលវីដេអូខ្ញុំរបៀប convert Word ទៅជា PDF បាទខ្ញុំអត់បញ្ចូលបន្ថែមទេកន្លែងហ្នឹងពុកម៉ែបងប្អូនគណៈពុកម៉ែបងប្អូនយករូបភាពដែលពុកម៉ែបងប្អូនមានយកមកបញ្ចូលក្នុង Word ហើយពុកម៉ែបងប្អូនត្រូវ save វាទៅជា PDF បាទឥឡូវខ្ញុំបិទចោលខ្ញុំអត់រក្សាទុកទេបាទឥឡូវខ្ញុំមានហើយបាទនេះគឺជា file PDF ប៉ុន្តែនៅក្នុងហ្នឹងមានរូបភាពបាទរូបភាពហ្នឹងគឺមានអក្សរអញ្ចឹងហើយយើងចង់បានអក្សរហ្នឹងទៅជា Microsoft Word ដែលយើងអាចធ្វើការកែប្រែបានបាទអញ្ចឹងបងប្អូនទៅមើលទាំងអស់គ្នាឥឡូវឯកសារនេះខ្ញុំទុកនៅលើ desktop ខ្ញុំបើក Word របស់ខ្ញុំមួយមកពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនអាចធ្វើចេះក៏បានពុកម៉ែបងប្អូនអាចទាញវាទម្លាក់ចេះក៏បានបាទទាញអញ្ចឹងក៏បានឬក៏ពុកម៉ែបងប្អូនយកទៅបើក open ក៏បានដែរពុកម៉ែបងប្អូនបើកទៅលើ desktop របស់យើងមកបាទឯកសារយើងទុកលើ desktop ហើយមានឈ្មោះថា page បាទយើងចុចលើរូបភាពហ្នឹងមកពុកម៉ែបងប្អូនលើ PDF ហ្នឹងប៉ុន្តែវាជារូបភាពនេះពុកម៉ែបងប្អូនគឺពុកម៉ែបងប្អូនដឹងនេះពុកម៉ែបងប្អូនបើកមកបាទវាជា PDF ប៉ុន្តែវាគឺជារូបភាពតែមានឈ្មោះថា page ហ្នឹងពុកម៉ែបងប្អូនបាទឥឡូវយើងធ្វើការបើកវាមកបងប្អូនអញ្ចឹងពុកម៉ែបងប្អូនចុចទៅប្រើហ្នឹងមកពុកម៉ែបងប្អូនទៅលើពាក្យ desktop នេះពុកម៉ែបងប្អូនឃើញហើយឬក៏បងប្អូនឃើញ page ហ្នឹងហើយ page ហ្នឹងគឺនេះឯកសារមួយនេះជា PDF ហើយមានរូបភាពបែបនេះពុកម៉ែបងប្អូនអញ្ចឹងដើម្បី convert វាទៅជា Word ហ្នឹងតោះយើងចុចលើវាមកពុកម៉ែបងប្អូនចុចលើវាហើយបន្ទាប់មកយើងចុច open បាទដល់ពេលចុច open វា load ព័ត៌មានមួយបែបនេះអញ្ចឹងពុកម៉ែបងប្អូនចុចពាក្យថា OK ចុច OK មកវានឹង convert រូបភាពហ្នឹងទៅជា Word ដែលយើងអាចធ្វើការកែប្រែបានតោះចុច OK វ៉ាវពុកម៉ែបងប្អូនមើលនេះឥឡូវវា convert មកហើយពុកម៉ែបងប្អូននេះជាឯកសាររបស់យើងបាទនេះឯកសាររបស់យើងពុកម៉ែបងប្អូនមើលបាទវា convert មកហើយបាទជា Microsoft Word បាទពុកម៉ែបងប្អូនមើលនេះ
ở trong ní cứ chỉ PDF bên tay vì chỉรูปភាពទេឥឡូវវា convert មកជា Microsoft Word បាទអញ្ចឹងពុកម៉ែបងប្អូនអាចធ្វើការកែតាមចិត្តបាននេះពុកម៉ែបងប្អូនឃើញអត់ពុកម៉ែបងប្អូនអាចធ្វើការកែវាយបន្ថែមអីបានតាមចិត្តឬក៏ដាក់ font អីឲ្យដូចគេ question ដាក់អក្សរដើមបន្ថែម font អីបាទអូខេពិតជាលុយមែនទែនពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនអាច convert រូបភាពបានទៅជា Word អាចធ្វើការកែប្រែបានបាទអត់មានបាត់ទេបានអក្សរដូចគ្នាទាំងអស់បាទឃើញអត់ពុកម៉ែបងប្អូនអានេះ file ជារូបភាពប៉ុន្តែយើងត្រូវ save វាជា PDF សិនបាទ save វាជា PDF ប៉ុន្តែវាជារូបភាពទេផ្ទៃនេះអញ្ចឹងយើងអាច convert វាមកជា Word បានហើយធ្វើការកែប្រែបានបាទពិតជាលុយមែនទែនហើយពិតជាងាយស្រួលសម្រាប់ពុកម៉ែបងប្អូនក្នុងការធ្វើឯកសារឬក៏រូបភាពមួយចំនួនដែលមានអក្សរដែលពុកម៉ែបងប្អូនត្រូវការបាទវា convert បានតែជាភាសាអង់គ្លេសទេបើភាសាខ្មែរវាអត់ស្គាល់ទេពុកម៉ែបងប្អូនបាទចំពោះខ្មែរយើងមានវិធី convert ផ្សេងទៀតបាទយើង convert តាមអ៊ីនធឺណិតជាដើមបាទដោយប្រើ browser ដោយប្រើ website ជាដើមនៅក្នុងការ convert អក្សរខ្មែរប៉ុន្តែ Microsoft Word នេះគឺ convert នៅភាសាអង់គ្លេសបាទវាពិតជាងាយស្រួលសម្រាប់ពុកម៉ែបងប្អូនមែនទែនបាទពុកម៉ែបងប្អូនហ៊ានធ្វើទៅបាទខ្ញុំបញ្ជាក់តិចបាទទី1ពុកម៉ែបងប្អូនត្រូវយករូបភាពពុកម៉ែបងប្អូនហ្នឹង save វាជា PDFបើពុកម៉ែបងប្អូនអត់ដឹងទេចូលការ save ជា PDF នៅក្នុង Microsoft Word នេះសូមចូលមើលវីដេអូរបស់ខ្ញុំនៅខាងក្រោម description បាទអញ្ចឹងនៅពេល save ជា PDF ហើយពុកម៉ែបងប្អូនអាចយករូបហ្នឹងយកមក convert ជា Microsoft Word បានបាទឃើញទេពុកម៉ែបងប្អូនដូចគ្នាតែម្ដងពុកម៉ែបងប្អូនអត់មានខុសគ្នាទេបាទនេះឃើញអត់ពិតជាលយមែនទែនពុកម៉ែបងប្អូនបាទមានប៉ុណ្ណឹងថ្ងៃហ្នឹងខ្ញុំមានប៉ុណ្ណឹងបង្ហាញពុកម៉ែបងប្អូនអរគ្នាបាទការ convert រូបភាពទៅជា Microsoft Word ដែលយើងអាចធ្វើការកែប្រែបានបាទពិតជាស្អាតមែនទែនបាទជំរាបសួរបាទចាំមិនឆាយពុកម៉ែបងប្អូនអំពីការ convert រូបភាពទៅជា Microsoft Word បាទវាពិតជាងាយស្រួលសម្រាប់ពុកម៉ែបងប្អូនបើសិនជាពុកម៉ែបងប្អូនមានរូបភាពដែលមានអក្សរដែលពុកម៉ែបងប្អូនត្រូវការពុកម៉ែអាចយករូបភាពនោះ convert ទៅជា Microsoft Word ហើយអាចធ្វើការកែប្រែបានដូចដែលខ្ញុំបានធ្វើបាទខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូននឹងចេះធ្វើហើយនឹងមានប្រយោជន៍ដល់ពុកម៉ែបងប្អូនបាទអញ្ចឹងសង្ឃឹមថាជួបពុកម៉ែបងប្អូននៅវីដេអូក្រោយបាទសូមអរគុណសូមជម្រាបលា